សូមជូនរឿងបុរសដណ្ដឹងប្រពន្ធកាលពីព្រេងនាយមានបុរសម្នាក់ចង់បានប្រពន្ធទៅដណ្ដឹងកូនគេម្នាក់ម្ដាយឪពុកគេថាបើចង់បានកូនយើងជាប្រពន្ធលុះតែឲ្យយើងចង់ត្រាំទឹកបានបីយប់ទើបយើងឲ្យកូនបានបុរសនោះក៏ព្រមឲ្យគេចងត្រាំទឹកដល់ត្រាំទឹកបានពីយប់បុរសនោះឃើញភ្លើងឆេះលើកំពូលភ្នំក៏លើកដៃឡើងអង្លែងគេមើលមកឃើញគេថាបុរសនោះអង្ភ្លើងគេមិនឲ្យកូនជាប្រពន្ធឡើយបុរសនោះខឹងណាស់ទៅប្តឹងចៅក្រមចៅក្រមឲ្យទៅកោះម្ដាយឪពុកខាងស្រីនោះមកជំនុំជម្រះចៅក្រមយកសំណូកពីអ្នកចុងក្តីក៏កាត់ថាចៅឯងត្រូវចាញ់គេហើយមិនត្រូវបានកូនគេទេបើដូច្នេះចៅឯងទៅរៀបបាយមកឲ្យយើងស៊ីឯចៅនោះឮចៅក្រមកាប់ថាមិនត្រូវបានកូនគេជាប្រពន្ធហើយគេប្រើទៅរៀបបាយទឹកឲ្យស៊ីផងក៏តូចចិត្តណាស់ដើរបណ្ដើរយំបណ្ដើរទៅប្រទេសនឹងសុភាទន្សាយសុភាទន្សាយសួរថាថ្វីបងក៏បានជាយំបុរសនោះប្រាប់តាមដំណើរសពគ្រប់ប្រការសុភាទន្សាយសួរថាគេឲ្យបងឯងទៅណាបុរសនោះថាឥឡូវគេប្រើឲ្យទៅរៀបបាយសុភាទន្សាយថាអឺបងរៀបរួចមកយកអញទៅផងអញទៅជួយជំនុំឲ្យតែអញនៅមុខជាឈ្នះហើយបើបងឯងរៀបបាយមកស្លកុំដាក់អំបិលប្រហុកអំបិលប្រហុកដាក់ក្បែរខាងនោះស្លតែត្រីនិងបន្លែហើយបុរសនោះឮសុភាទន្សាយអួតដូច្នោះក៏អរណាស់ខំទៅរៀបបាយដោយបង្គាប់បុរសសុភាទន្សាយហើយក៏មកយកជូនគេពីអ្នកនិងសុភាទន្សាយទៅដល់ចៅក្រមឃើញសុភាទន្សាយក៏សួរថាបងទន្សាយមករកអ្វីសុភាទន្សាយថាមកជួយជំនុំក្តីលោកចៅក្រមថាអឺចាំស៊ីបាយរួចសិនឯចៅក្រមដល់ស៊ីបាយនោះទៅសួរថាស្លអ្វីក៏សាបម្លេះសុភាទន្សាយឆ្លើយឡើងថាភ្លើងឆេះលើកំពូលភ្នំថាក្តៅដល់ចុះអំបិលប្រហុកដាក់ក្បែរនោះម្នេចក៏បានជាមិនប្រៃដល់សុភាទន្សាយឆ្លើយតែប៉ុណ្ណេះចៅក្រមទាល់ប្រាជ្ញាទើបកាត់សេចក្តីឲ្យបុរសនោះឈ្នះឲ្យបានប្រពន្ធបុរសនោះចេះឯងឲ្យក្រែងចេះគេ